ជម្រាបសួរដល់អស់គ្នាម្ដងទៀតអរគុណព្រះអង្គអឺខ្ញុំនឹងបន្តពីដែលយើងរៀនពីអឺបំបែក culture បំបែកទំនៀមទម្លាប់យើងនិយាយពីមុនយើងនិយាយពីម៉ារីនិងម៉ាថាឥឡូវនេះខ្ញុំនឹងនិយាយពីវគ្គដែលព្រះយេស៊ូវបាននិយាយដែលមើលទៅដូចឆ្កោងសូមញ៉ាំបាយលូកាបេខ19ទៅ21ខ្ញុំត្រូវការអ្នកអានខ្មែរលូក8លូក8ខ19ទៅ21នោះមេដានិងបងប្អូនត្រង់ក៏មករកត្រង់តែចូលទៅឯត្រង់នឹងបានដោយព្រោះមានមនុស្សច្រើនណាស់មានគេទូត្រង់ថាមេដានិងបងប្អូនលោកមកចូលនៅខាងក្រៅចង់ជួបនឹងលោកតែត្រង់ឆ្លើយទៅគេថាឯអ្នកដែលជាមេដានិងបងប្អូនខ្ញុំគឺអស់អ្នកដែលស្ដាប់ព្រះបន្ទូលហើយប្រព្រឹត្តតាមវិញអរគុណព្រះអឹមពេលខ្ញុំពីទួយពេលខ្ញុំអានរឿងនេះអឺខ្ញុំគិតថាដូចឆ្កោងតិចគិតថាព្រះយេស៊ូវហេតុអ្វីបានទ្រង់ធ្វើបាបម្ដាយនិងបងអូនប្រុសច្រើនម្ល៉េះនៅទំនៀមទម្លាប់ខ្មែរក៏យើងគិតថាពេលព្រះយេស៊ូវបានឆ្លៃអញ្ចេះក៏ដូចពិបាកយល់ដែរដូចហេតុអ្វីបានព្រះអត់ចេះគ្រប់ម្ដាយពេលនៅទៅនាមទៅលឹកខ្មែរហើយទៅនាមទៅលឹកមនុស្សសាសច្រើនយើងត្រូវតែចេះគ្រប់អ្នកដែលដឹកនាំអ្នកចាស់ទុំយើងត្រូវតែឲ្យឈ្មោះអកតញ្ញូយើងឲ្យល្អយើងគិតថាសេចក្ដីឈាមខ្លាំងជាងអ្នកក្រៅណាយើងគិតថាយើងត្រូវតែក្រុមអ្នកដែលតាជីដូនទួតលួតយើងយើងត្រូវតែមានចិត្តចេះគ្រប់គេផងយើងមិនត្រូវនិយាយពាក្យឆ្កោងឬពាក្យអាក្រក់ទៅអ្នកដែលចាស់ទុំឪពុកម្ដាយយើងត្រូវឯងយើងត្រូវតែចេះមានទំនៀមទម្លាប់សភាពរៀបសារចំពោះអ្នកដែលចាស់ជាងយើងអ្នកដែលអមតាឯពុកយើងហើយព្រះកម្ពីនៅhow do you say 10 commandments ក្រឹតវិន័យ10ហ្នឹងក៏មានបន្ទូលប្រាប់យើងដែរអ្នកចំណាំឯងគ្រប់ពុកម្ដាយនឹងឯងក្រឹតវិន័យទី5បានប្រាប់យើងថាត្រូវចេះគ្រប់ពុកម្ដាយសូមយើងដឹងថាពួក Hebrew ពួក Jew ក៏ចេះគោរពឪពុកម្ដាយដែរសូមបានចេះយើងគិតថាព្រះយេស៊ូវបានមានបន្ទូលចេះទៅម្ដាយដូចអត់ចេះគោរពម្ដាយទេដូចនិយាយចឹងដូចខ្លាំងណាស់អញ្ចឹងបើព្រះយេស៊ូវបានមានបន្ទូលចឹងមានន័យថាព្រះយេស៊ូវបានធ្វើបាបទេធ្វើខុសក្រឹតវិន័យព្រះអង្គក្រឹតវិន័យ10នោះហេ
ប៉ុន្តែយើងដឹងថាព្រះយេស៊ូវអត់មានបាបសោះនៅក្នុងខ្លួនទ្រង់នៅខ្លួនអង្គទ្រង់ប៉ុន្តែពាក្យនេះដែលព្រះយេស៊ូវនិយាយមើលទៅដូចអត់គ្រប់ទេមានអ្នកណាគេឆ្ងល់ដូចខ្ញុំហ៎ឬអត់ឆ្ងល់មើលលើដៃបើអត់ឆ្ងល់អូទាំងអស់ឆ្ងល់អូខេបាទអូខេ great ខ្ញុំឆ្ងល់ដែរហើយខ្ញុំមកដឹងអឺថាយើងត្រូវបោះដោះស្រាយយ៉ាងម៉េចទេពីព្រោះបើកូនខ្ញុំអឺដូចចំណាំឯដែរខ្ញុំនិយាយពីកូនស្រីខ្ញុំនិយាយថាម៉ាក់ឯងប៉ាធ្វើការនៅផ្ទះពួកខ្ញុំទៅរៀនម៉ាក់ឯងនៅផ្ទះម៉ាក់ឯងធ្វើអីណាអានឹងដូចខ្ញុំគិតថាកូនខ្ញុំមើលងាយខ្ញុំហ៎ហើយពេលយើងនិយាយចឹងមើលទៅពេលព្រះយេស៊ូវបានមានបន្ទូលអញ្ចឹងដាក់ម្ដាយដូចព្រះអង្គក៏មើលងាយម្ដាយនឹងបងប្រុសទាំងអស់គ្នាដែរម៉ារីនាងគ្រាន់តែចង់នាងបានធ្វើដំណើរឆ្ងាយមករកព្រះយេស៊ូវគ្រាន់តែចង់ជួបកូនហើយនាងចូលបានគឺប្រាប់ឲ្យគេទៅប្រាប់ព្រះអង្គថានាងបានមកដល់ហើយហើយព្រះយេស៊ូវបានមានទូយ៉ាងខ្លាំងបើនាងអាចទៅដល់ព្រះយេស៊ូវបាននាងអាចទៅហើយប៉ុន្តែមានមនុស្សច្រើនពេកធ្វើឲ្យនាងទៅបានហើយមានព្រះបានប្រសេលក្ខណៈនេះនៅក្នុងព្រះគម្ពីរបើយើងមើលទៅដូចអល្អឯងទៅឆ្កងណាស់ណាខំពីផ្សេងដល់គ្រប់បណ្ដាអ្ហាយ៉ាមួយគ្រប់មួយនិយាយឆ្កងដាក់មកដែរដោយប្រឆាំងគ្នាហើយអឺខ្ញុំមានអឺអ្នកដែលមិត្តភក្តិខ្ញុំដែលមានអឺជាអឺមានជំនឿសាសនាប្រពុតហើយអឺនាងបានថាខ្ញុំជឿព្រះនៃឯងបានទេពីព្រោះប្រពុតបរិញ្ញឲ្យយើងគោរពឪពុកម្ដាយហើយព្រះគ្រីស្ទបានឆ្កងជាមួយម្ដាយអត់សូវគោរពឪពុកម្ដាយទេធ្វើឲ្យខ្ញុំអចង់ជឿព្រះអង្គឯងពីព្រោះខ្ញុំគិតថាជាល្អយើងត្រូវទៅចិត្តគោរពឪពុកម្ដាយខ្លះខ្លះអឹមពេលខោណាដែលពិបាកពេកពេលយើងយល់ក៏យល់មិនដល់ឬធ្វើឲ្យយើងចិត្តអត់នឹងធ្វើឲ្យយើងធម្មតាមនុស្សដែលជឿព្រះច្រើនសុខចិត្តបំភ្លេចចោលឬហៅណាគេសួរពីរឿងព្រះគ្រីស្ទអត់និយាយរឿងហ្នឹងទេនិយាយរឿងផ្សេងរឿងល្អពីព្រោះតែនឹងវាពិបាកពេកធ្វើឲ្យយើងចិត្តយើងវាunsettled how you say unsettled Scott at Sunday Pier ខ្ញុំសុខចិត្តកុំនិយាយពេលអានទៅអានកន្លែងហ្នឹងអីលឿនខ្ញុំយកចិត្តទៅដាក់ណាខ្ញុំបានអានព្រះគម្ពីរកន្លែងនេះតាំងពីទូចហើយមើលលឹង20ឆ្នាំជាងហើយបានឥឡូវនេះបានខ្ញុំយល់នៃកន្លែងហ្នឹងជាងពីមុនទៅបីពេលហ្នឹងខ្ញុំអានកាពីទៅខ្ញុំគិតថាអូពិបាកណាស់ខ្ញុំអត់ចូលចិត្តទេពេលអានតែហ្នឹងខ្ញុំអត់ចូលចិត្តសោះប៉ុន្តែខ្ញុំនៅតែស្រឡាញ់ព្រះខ្ញុំនៅតែខំសើខំរៀនខំចង់យល់នៃព្រះអង្គយ៉ាងម៉េចទៅបីកន្លែងហ្នឹងអានទៅធ្វើឲ្យចិត្តខ្ញុំអត់ស្កប់សោះខ្ញុំនៅទៅតាមត្រង់ពីព្រោះខ្ញុំដឹងថាព្រះគម្ពីរជាពិតខ្ញុំនៅទៅតាមទៅបីចិត្តខ្ញុំអត់នឹងសោះក្នុងខហ្នឹង
អ្វីខ្លះខ្លះនោះព្រះគម្ពីរគឺរៀបឆ្នាំដែលធ្វើឲ្យយើងបានយល់ខ្លះខ្លះយើងអាចយល់ភ្លាមទេយើងត្រូវតែចេះអឺសើបរោយើងត្រូវតែចេះនិយាយជាមួយគ្នាទៅវិញទៅមកឲ្យធ្វើឲ្យយើងអឺបានល្អថែមឥឡូវនេះខ្ញុំសូមអ្នកទាំងអស់គ្នាបើខ្ញុំនិយាយកន្លែងណាក្នុងខព្រឹកទី2ធ្វើឲ្យអ្នកថាអត់ agree អត់យល់ព្រមថាខ្ញុំត្រូវទេសូមអ្នកនិយាយជាមួយខ្ញុំខ្ញុំចង់ឲ្យអ្នកនិយាយហៅប្រាប់ខ្ញុំហេតុអ្វីកន្លែងនេះខុសខ្ញុំអត់មានថាអ្នកមើលងាយខ្ញុំទេខ្ញុំគិតថាអ្នកធ្វើអ្នកនិយាយជាមួយខ្ញុំបើខ្ញុំនិយាយកន្លែងណាខុសគឺតាមព្រះគម្ពីរពីព្រោះព្រះគម្ពីរបានថាយើងជាកបិតដែល sharpen ហើយធ្វើឲ្យគ្នាមុតទៅវិញទៅមកណាបើយើងចេះតែអល់អល់ដូចគ្នាយើងទៅតាមដូចគ្នាប៉ុន្តែបើយើងប្រឆាំងគ្នាហើយយើងធ្វើឲ្យយើងមុតទៅវិញទៅមកអានឹងឯងប្រសើរជាងយើងចេះតែអត់និយាយពេលយើងអត់យកព្រមដូចគេអានឹងអត់ល្អទេអានឹងតាមព្រះគម្ពីរទេ so ខ្ញុំសូមអ្នកទាំងអស់គ្នាបើខ្ញុំនិយាយកន្លែងណាខុសសូមនិយាយជាមួយខ្ញុំហើយយើងអាចប្រគល់គ្នាបាន so ឡូនីព្រះគម្ពីរកន្លែងហ្នឹងយើងត្រូវតែមើលថាព្រះយេស៊ូវបានធ្វើអីមុនម្ដាយមកដល់ណាព្រះយេស៊ូវបានធ្វើដំណើរពីបូណូណូជើងជើងសំដៅព្រះយេស៊ូវធ្វើដំណើរពីជើងហាក់ដើរទៅខេតមួយទៅខេតមួយហើយអង្គទ្រង់បានផ្សាយដំណឹងល្អហើយមានមនុស្សស្ដាប់ហើយមកតាមទ្រង់ហើយមានឬទៅមនុស្សខ្លះមកតាមទ្រង់ហើយគិតថាទ្រង់និយាយបកាយឥឡូវនេះអង្គទ្រង់បានមកដល់ផ្លេចទីក្រុងហើយទៅដល់នៅចិត្តជូដានិងបេតជូដានិងអត់ដឹងហេតុនឹងជូដានៅកន្លែងនឹងនៅកណ្ដាលហ្នឹងណាហើយរួចទៅអូខេម៉ា Yeah Oh really okay I will go yeah I'll go see you downstairs yeahOkay. So, chop and play. Oh, some stuff. But I make nhom, get to the sap nhom, how get tha get go nhom with Joe Dob Chnam, get tha get ma lane, be struck the ray, get nuk chow, get ma no crown, get chung so stay, no crown, nhom tam yeh, chibwin, get. Okay. Yeah, some stuff, na? Okay. អញ្ញមកហើយអញ្ញមក្រចាំងមើលមុខទាំងអស់គ្នាអឡានីញឹមសួរពេលញឹមចេញតបាក់អ្នកគិតមិនដែរញ៉ៃត្រង់ពេលញឹមឡាយទៅញ៉ៃព្រះបន្ទួហើយខ្ញុំលើកទូរស័ព្ទហើយខ្ញុំរត់តបាក់អ្នកគិតមិនដែរញឹមគិតថាព្រះអង្គជាព្រះព្រះអង្គបង្រៀនឲ្យអ្នកស្គាល់ទាំងអស់គ្នានឹងថាអ្នកទាំងអស់គ្នានឹងព្រះអង្គលើកចិត្តអ្នកឲ្យតែជឿនឹងថាអ្នកទាំងអស់គ្នានឹងជាឪពុកម្ដាយផងដែរអូអានឹងល្អប៉ុន្តែខ្ញុំនិយាយថាគិតពីខ្ញុំយ៉ាងម៉េចដែរអូអត់ទេតែខ្ញុំបាន
លេខទូរស័ព្ទពេលខ្ញុំឡាយទៅអធិបាលហើយដូចទៅខ្ញុំរត់ទៅក្រៅទៅជួបម៉ាក់ឆ្មេខ្ញុំអឺមកអ្នកអ្នកទាំងអស់នេះគិតពីខ្ញុំមិនដែរអរគុណនៅយាយត្រង់អស់នឹងត្រង់អរគុណទេអូខេទេអូខេទៅខ្ញុំព្រួយធ្វើឲ្យព្រួយព្រួយខ្ញុំថាមិនកានាងមិនប្រាប់ម៉ាក់ឆ្មេមុនទៅឲ្យបើគាត់មកអូអូខេចៃគិតថារឿងសំខាន់ថាជីវិតចាំបាច់ណាស់អូអូខេចាំបាច់ណាស់អូខេអូខេខ្ញុំមើលមុខបដាយខ្ញុំពេលខ្ញុំរត់ចេញមែនអីចឹងហើយពេលខ្ញុំមកចូលវិញខ្លាំងហើយកូនកូនអីចេះមកខ្សែវិញទូលទៅដល់ចេះចឹងអូកូនព្រះអង្គអីទេព្រះអង្គឥឡូវនេះខ្ញុំធ្វើចឹងពីព្រោះខ្ញុំចង់ឲ្យអ្នកយល់ហេតុអ្វីចាំមិញនិយាយរឿងបដិទេមិញខ្ញុំកុហកអីបែបខ្ញុំក្រែកធ្វើរឿងចង់ដឹងមុខទាំងអស់គ្នានេះខោអូអញ្ញានេះត្រង់អានេះនិយាយត្រង់ចង់បាច់ចង់មុខទឹកខឹងណាមុខនេះអូខេឥឡូវខ្ញុំយកចឹងពីព្រោះឲ្យកុំអើខឹងកុំព្រួយឥឡូវត្រឡប់មកវិញចាខ្ញុំនិយាយចឹងពីព្រោះខ្ញុំចង់ឲ្យយើងយល់ពីព្រះយេស៊ូវយ៉ាងម៉េចដែរចិត្តអង្គព្រះអង្គយ៉ាងម៉េចដែរព្រះអង្គបានផ្សាយបន្ទូលចូលផ្ទះអ្នកមួយនិយាយពីព្រះបន្ទូលថាមនុស្សចេះតែពេញផ្ទះច្រើនឡើងពេលម៉ារីនិងកូននាងបានមកដល់មកជួបព្រះយេស៊ូវចូលមិនបានព្រោះមនុស្សច្រើនពេកហើយតព្រះយេស៊ូវបានពេលហ្នឹងអង្គទ្រង់បានបរៀនពីអ្នកដែលប្រុសពូជប្រុសពូជណាហើយហើយនិយាយពីរឿងដាក់ជាគៀងភ្លើងនៅលើតុមានដាក់នៅក្រោកទីណាឲ្យគេបានឃើញទាំងអស់គ្នាព្រះយេស៊ូវក៏ប៉ុន្តែនិយាយពីពេលហ្នឹងឯងហើយម៉ារីនឹងក៏នឹងកូនកើតមកប្រាក់គេឲ្យហៅព្រះយេស៊ូវមកជួបកើតណាមកនិយាយជាមួយកើតចង់ជួបហើយយើងកើតថាជាម្ដាយអានឹងជា how do you say you're right អានឹងជាមុខកាយយើងជាម្ដាយយើងអាចនិយាយចឹងចំពោះកូនបានអានឹងត្រឹមត្រូវហើយពីព្រោះពេលយើងនឹងថាពីមុនពេលម៉ារីត្រូវការឲ្យព្រះយេស៊ូវជួយនៅពេលរៀបការពេលហ្នឹងព្រះម៉ារីបានថាព្រះយេស៊ូវការនេះគេត្រូវការកូនឲ្យជួយមើលអស់ស្រាហើយសូមកូនជួយមិនមកការព្រះយេស៊ូវទេប៉ុន្តែព្រះយេស៊ូវឆ្លងម្ដាយព្រះអង្គទ្រង់សុចិត្តធ្វើទោះបីអង្គទ្រង់បានថានេះមិនទេខ្ញុំត្រូវធ្វើទេប៉ុន្តែពីព្រោះគិតយល់យកម្ដាយគិតធ្វើឲ្យជួយការនៅឲ្យមានស្រាត្រូវទេសូមព្រះយេស៊ូវយល់យកម្ដាយដែរប៉ុន្តែពេលនេះព្រះយេស៊ូវអប្រមយកយកមកដែរហេតុអ្វីបានព្រះយេស៊ូវអប្រមយកយកមកដែរពីព្រោះព្រះយេស៊ូវចង់បង្ហាញចង់បរៀនយើងថាយើងត្រូវតែយកទំនៀមទម្លាប់ព្រះអង្គនគរទ្រង់លើជាងយកយកលើជាងគោរពមកពុកមកដែរពីព្រោះនគរទ្រង់សំខាន់ជាងហ្នឹងបើពុកម្ដាយយើងខកព្រះ
ពេលអឺខ្មែរយើងយើងអានពាក្យគោរពប៉ុន្តែខ្ញុំអានបរិញ្ញាបត្រពីមុនមិនទេអ្នកមានពាក្យគោរពឯណាគឺពាក្យ honor យើងត្រូវតែចេះ honor យើងត្រូវតែចេះធ្វើឲ្យកិត្តិយសឪពុកម្ដាយយើងល្អអត់មានគោរពទេ So ពេលហ្នឹងព្រះយេស៊ូវអត់បានធ្វើឲ្យអកិត្តិយសម្ដាយល្អពីព្រោះព្រះយេស៊ូវយកនគរព្រះអង្គធំចេះឪពុកម្ដាយពេលហ្នឹងព្រះយេស៊ូវកំពុងតែបរៀនគេមិនមែនអង្គទ្រង់ក្រឹមនៅគួយស្ងៀមទេព្រះយេស៊ូវកំពុងតែបរៀនគេហៅម្ដាយមកហៅអញ្ចឹងមកដូចខ្ញុំធ្វើមិនខុសហើយខ្ញុំទៅដើរចេញអញ្ចឹងខ្ញុំពេលខ្ញុំបរៀនហើយខ្ញុំដើរចេញពីព្រោះម៉ៃក្មេងខ្ញុំហៅខ្ញុំគឺខុសហើយអត់មានត្រឹមត្រូវពេលទេព្រះយេស៊ូវនៅកោទ្រង់ជាយើងត្រូវទៅយកដឹងពេលណាបើព្រះយេស៊ូវអត់ធ្វើអីដោយពេលរៀបការអ្នកនោះព្រះអង្គស្ងៀមនៅស្ងៀមជួយបានប៉ុន្តែពេលនេះអត់មានត្រឹមត្រូវទេយើងខ្លះខ្លះយើងកេតថាអពុកម្ដាយខ្លះអត់មានអពុកម្ដាយល្អណាបើគេបរៀនកូនឲ្យធ្វើខុសគេកូននឹងមិនត្រូវធ្វើតាមទេពេលនេះម៉ារីមកសហៅពេលខុសថាបានពេលព្រះយេស៊ូវប្រឆាំងព្រះអង្គអត់មានខុសទេបើអពុកម្ដាយយើងបរៀនឲ្យធ្វើអីខុសឲ្យដើរខុសខុសយើងអត់ត្រូវធ្វើតាមទេទោះបីយើងធ្វើឲ្យនគរយើងធ្លាក់យើងធ្វើឲ្យនគរព្រះឡើងទៅវិញគឺអានឹងឯងដែលសំខាន់ជាងអពុកម្ដាយយើងហើយឥឡូវនេះខ្ញុំនឹងយកខមួយទៀតដែលរៀងពិបាកជាសូមបើកនៅម៉ាថាយ18-22ហើយផ្សេងទៀតបើកលូកា9:57-62រឿងហ្នឹងវារឿងដូចគ្នាបន្តិចតិចសូមឲ្យអានទៅពីណាគេបើកមកថៃមកតាព្រះយេស៊ូវទ្រង់ឃើញពងមនុស្សក៏ពេញនៅជុំវិញទ្រង់នោះទ្រង់បង្គាប់ឲ្យឆ្លងទៅឯក្រៅមកខាងទៅឋានៈនោះមានអាចារ្យម្នាក់ចូលមកទូលទ្រង់ថាលោកគ្រូអើយខ្ញុំនឹងតាមលោកទៅដែរទោះបីលោកនៅឯណាក៏ដោយព្រះយេស៊ូវទ្រង់តបថាកញ្ជ្រោងមានរូងវាហើយសត្វហើរលើអាកាសក៏មានសម្បុកតែកូនមនុស្សមានទាំងឯណានឹងកើក្បាលទេមានសិស្សទ្រង់ម្នាក់ទៀតទូលថាព្រះអង្គម្ចាស់អើយសូមទ្រង់អនុញ្ញាតឲ្យទ្រង់បង្គំបានទៅកប់ខ្មោចឪពុកទ្រង់បង្គំសិនតែព្រះយេស៊ូវមានព្រះបន្ទូលទៅអ្នកនោះថាចូលមកតាមខ្ញុំវិញទុកឲ្យពួកមនុស្សស្លាប់
កប់មកពួកគេចោលហេលូកាដូចដែរនៅសុំអានលូកា9 57ទៅ62ពងតែនៅតាមផ្លូវនោះមានម្នាក់ទូលព្រមថាព្រះអង្គម្ចាស់អើយទូលបង្គំនឹងតាមទ្រង់ទោះបីទ្រង់យាងទៅក្នុងទីណាក៏ដោយព្រះយេស៊ូវមានព្រះបន្ទូលតបថាបញ្ជ្រុំមានរូងវាហើយសត្វហើរលើអាកាសក៏មានសម្បុកដែរតែពលមនុស្សគ្មានកន្លែងណានឹងតើក្បាលទេទ្រង់មានព្រះបន្ទូលទៅម្នាក់ទៀតថាចូលមកតាមខ្ញុំអ្នកនោះទូលឆ្លើយថាព្រះអង្គម្ចាស់អើយទូលសូមទ្រង់អនុញ្ញាតឲ្យទូលបង្គំទៅកប់ខ្មោចឲ្យគប់ទូលបង្គំសិនតែទ្រង់មានព្រះបន្ទូលទៅអ្នកនោះថាទុកឲ្យពួកមនុស្សស្លាប់កប់ខ្មោចពួកគេចុះឯអ្នកចូលទៅផ្សាយដំណឹងពេញគោព្រះវិញមានម្នាក់ទៀតទូលថាព្រះអង្គម្ចាស់អើយទូលបង្គំនឹងតាមទ្រង់ទៅដែរតែសូមអនុញ្ញាតឲ្យទូលបង្គំទៅលាពួកផ្ទះទូលបង្គំសិនទ្រង់មានព្រះបន្ទូលដល់អ្នកនោះថាអ្នកណាដែលដាក់ដៃកាន់នឹងគល់ហើយងាកបែរទៅមើលក្រោយអ្នកនោះមិនគួរនឹងនៅគោព្រះទេអេមែនព្រះគម្ពីរសញ្ញាថ្មីលូកាម៉ាថាយនិងយូហានបានមានបន្ទូលដូចគ្នាច្រើនកន្លែងយើងឃើញថាពេលសាច់រឿងអីមានមនុស្សច្រើនជាងមួយនិយាយអានឹងសាច់រឿងនេះប្រហែលការពិតជាងបើមានតែម្នាក់ឃើញយើងឃើញអ្នកផ្សេងបាននិយាយដូចគ្នាដែរសំដៅព្រះគម្ពីរកន្លែងនេះក៏ធ្វើឲ្យចិត្តខ្ញុំអត់មានសន្តិភាពដែរសរុបស្រួលដែរធ្វើឲ្យចិត្តខ្ញុំមិនហើយវិញព្រះយេស៊ូវមានបន្ទូលខ្លាំងយ៉ាងនេះដែរធ្វើឲ្យចិត្តយើងថាគ្រិនណាទៅកប់ខ្មោចអូទៅបានវាដូចខ្លាំងពេកណាគ្រាន់តែតលីឪពុកម្ដាយថាយើងឥឡូវនេះយើងទៅតាមព្រះគ្រីហើយក៏បានដូចបើកូនខ្ញុំធំឡើងហើយវាចង់ទៅធ្វើទាហានខ្ញុំចង់ឲ្យកូនខ្ញុំលាខ្ញុំពីព្រោះបើយើងធ្វើជាសិស្សព្រះយេស៊ូវមិនមែនមកពេលរៀនទីចឹងទេគឺកូននឹងទៅណាកន្លែងព្រះយេស៊ូវទៅណាកូននឹងតាមវាយើងដឹងប៉ុន្មានឆ្នាំដោយតែពេលយើងចូលទៅហៀនវាប៉ុន្មានឆ្នាំដែរយើងចង់ឲ្យកូនយើងបានលាយើងយើងចង់ធ្វើបុណ្យ celebrate ថាកូនខ្ញុំមិនធ្វើអញ្ចឹងណាយើងមិនចង់ឲ្យយើងចង់អាហ្នឹងឯងយើងដូចវាមិនមែនថាអ្នកនឹងតែសួរវាសួរឆ្នាំពេកទេតែព្រះយេស៊ូវមានចម្លើយដូចខ្លាំងបន្តិចធ្វើឲ្យចិត្តខ្ញុំក៏ហេតុអ្វីណាមានអ្នកណាគេយល់ទេមានអ្នកណាគេដឹងគេថាអត់អីទេថាព្រះយេស៊ូវនិយាយចឹងអត់អីទេពួកអស់គ្នាដឹងថាអត់អីប៉ុន្តែចិត្តយើងអត់ឆ្ងល់ដែរ
មានណាគេអត់ឆ្ងល់ទេអូខេឆ្ងល់ទាំងអស់គ្នាហេតុអ្វីណាអូខេខ្ញុំដូចគ្នាវិញខ្ញុំពីក្មេងក៏ទៅដល់ពី3អាទិត្យមកតែខ្ញុំគិតថាអូខ្ញុំខំរៀនទៅខំសើមើលហេតុអ្វីពេលខ្ញុំប្រាប់ម្ដាយខ្ញុំថាម៉ាក់ខ្ញុំនឹងបរៀនពីឲ្យអ្នកងឹបទៅកັບអ្នកងឹបវិញទៅណាអ្នកស្ដាប់ទៅកັບវិញសោះគេថាហើយបរៀនអានឹងឯងហើយនិយាយអញ្ចឹងគេទាំងអស់គ្នាមើលម៉ាក់ឯងថាអីគេថាហើយធ្វើអញ្ចឹងគេដែលជឿស្ទើគេថាយីព្រះយេស៊ូវនេះខ្លាំងណាដូចអញ្ចឹងតិចតិចហ៎យ៉ាយ៉ាហើយច្បាស់ហើយហើយបរៀនអានឹងឯងថាយ៉ាយើងនឹងខំរៀនទាំងអស់គ្នាអូខេអឡូនេះយើងនឹងរៀនពីពាក្យដំបូងមុនពាក្យដំបូងគឺថាព្រះយេស៊ូវបានអ្នកដែលតាមព្រះណាពួកទាំងអស់គ្នាធ្វើដំណើរទៅព្រះទៅក្រុងហើយអ្នកដែលតាមព្រះថាខ្ញុំនឹងតាមព្រះទៅបីត្រង់ទៅទីណាក៏ដោយខ្ញុំនឹងតាមហើយព្រះយេស៊ូវបានមានបន្ទូលវិញថាសត្វសត្វជ្រងមានរូបសត្វចាបមានសបុកណាប៉ុន្តែកូនកូនមានផ្នែកកាយព្រះមានផ្នែកកាយអាហ្នឹងមានន័យមិនអាហ្នឹងព្រះអង្គចង់ប្រាប់អ្នកនឹងដែលចង់តាមទ្រង់ថាមើលផ្នែកមានន័យអីផ្នែកមានន័យថាស្រួលស្រាប់កាយស្រាប់នៅកុំឲ្យដេកឲ្យស្រួលបានឲ្យមានផ្ទះសដែងនៅណាយើងតែមានផ្ទះសម្ែងមានផ្នែកធម្មតាណាព្រះប្រាប់អ្នកនឹងថាបើអ្នកចង់មកតាមខ្ញុំគឺអត់មានស្រួលទេអត់មានផ្ទះនៅអត់មានកន្លែងអត់មានកន្លែងដេកគឺបាក់ព្រះយេស៊ូវបានប្រាប់អ្នកនឹងថាគុំតាមខ្ញុំមែនព្រះយេស៊ូវគ្រាន់តែហាមអ្នកនឹងថាប្រាប់ឲ្យថាបើអ្នកចង់មកតាមខ្ញុំគឺជីវិតអ្នកនឹងដូចអញ្ចឹងណាអ៊ីងគេថាអូខេអញ្ចឹងអីណាព្រះយេស៊ូវបានមានបន្ទូលអញ្ចឹងខ្ញុំក៏អត់សូវមានរឿងថាព្រះនិយាយខុសឬអីដែរចាខ្ញុំសួរចង់ព្រះចិត្តច្បាស់មានអ្នកណាគឺបរៀនតែអ្នកអត់ជឿព្រះពីរឿងថាព្រះយេស៊ូវបានមានបន្ទូលថាឲ្យអ្នកស្លាប់ទៅកប់អ្នកស្លាប់នេះទេអត់ហ៊ានហេតុអ្វីអត់ហ៊ាននៅព្រះកម្ពីតើនៅសាច់ឈាមបាក់ត្រង់ឡែនទេយ៉ាបបាក់ហ៎បបាក់នឹងនិយាយពីព្រោះរឿងអពុកស្លាប់គឺរឿងធំដុំយ៉ារឿងធំដុំរឿងដែលយើងត្រូវតែចេះយកយល់អពុកយើងដែលស្លាប់ហើយយើងត្រូវតែចេះធ្វើសពខ្មោចឲ្យត្រឹមត្រូវណាព្រោះអាហ្នឹងអពុកយើងនៅសះទាំងអស់គ្នាតែបើមានណាគេស្លាប់យើងត្រូវតែចេះធ្វើអញ្ចឹងទាំងអស់គ្នាប្តីខ្ញុំបាននិយាយចំពោះខ្ញុំចេះថាមិនថាយើងអាចអត់ទៅញ៉ាំការគេពេលគេរៀបការបានប៉ុន្តែបើមានណាគេស្លាប់យើងត្រូវទៅសះការេគឺយកពេលណាគេស្លាប់ជាធំដុំយើងត្រូវតែចេះhonor យើងត្រូវតែចេះគោរព is it គោរព honor is គោរព what's the word
ឲ្យកិត្តិយសគេណាយើងត្រូវតែចេះធ្វើចឹងចំពោះគេពីព្រោះអានឹងឯងយើងថាគេត្រឹមត្រូវយើងល្អចាអានឹងឯងជាទនាមតលឹកត្រឹមត្រូវ right ឥឡូវនេះខ្ញុំដឹងថាស្រុកខ្មែរគេធ្វើទនាមតលឹកច្រើនបើយើងយកកប់ខ្មោចនឹងឡើងទៅលើគេថាអ្នកនឹងជាអ្នកខ្ពស់ណាចេះតែចង្កើឡើងថែមឡើងខាងណែមានន័យថាពេលអ្នកណាគេស្លាប់គឺរឿងធំដុំមិនរឿងតិចតួចទេWhat do ក៏ដូចគ្នាហើយយើងបានយល់ហើយដើម្បីបំប្រៀបអន្តូមានយ៉ាងនេះយើងត្រូវទៅយល់ពួកជូពួកហ៊ីប្រ៊ូគឺមើលខាងពេលងឹតត្រូវធ្វើមិនដែរបើយើងយល់ហើយអ្វីបំប្រៀបយេស៊ូវអត់មានបន្ទូលនោះពួកជូពេលពេលណាគេស្លាប់អូសំតោះខ្ញុំត្រូវទៅថយក្រោយមុនតិចសិនយើងត្រូវទៅយល់ថាពេលអ្នកណាគេថាខ្ញុំចង់ដើរតាមអ្នកណាគេគឺរ៉ាបៃអ្នកនឹងចង់ដើរតាមរ៉ាបៃមានន័យថាលោកគ្រូឬម្ចាស់ So បើយើងហ៎លោកម្ចាស់បើយើងចង់រៀនអីយើងទៅតាមគេហើយគេបរៀនទៅពេលគេរៀនបានរួចអ្នករ៉ាបៃនឹងឲ្យក្រដាស់ថាឥឡូវនេះអ្នកឯងក៏រ៉ាបៃដែរណាពេលហ្នឹងមានសាលារៀនដែលអាចទៅរៀនអានឹងថ្លៃឬយើងតាមរ៉ាបៃមួយណាក៏បានថាបំពួកឯនេះដែលតើតាមព្រះអង្គចូលចិត្តអ្វីដែលព្រះអង្គបាននិយាយហើយចង់តាមព្រះអង្គថាអង្គថាព្រះអង្គខ្ញុំចង់តាមអង្គត្រង់ដែរហើយហ្នឹងមានន័យថាមិននឹងគ្រាន់តែមកផ្លេកទេណាពេលយើងទៅតាមគេគឺអាចគ្រប់ឆ្នាំដូចពេលយើងទៅរៀនទៅយកdegree ទៅយកសញ្ញាបត្រខ្លះខ្លះ3ឆ្នាំខ្លះខ្លះ5ឆ្នាំគ្រូពេទ្យដូច10ឆ្នាំណាមិនមែនទៅភ្លាមទេសូមអ្នកណាដែលចង់ធ្វើរ៉ាបាយគឺដូចគ្នារ៉ាបាយអាចធ្វើ judge ហើយ say judge អ្នកកាត់ក្តីនៅភូមិហ្នឹងបើមានអីឈ្លោះគ្នាហើយសរះរួចកាគេទៅរ៉ាបាយឲ្យរ៉ាបាយជួយកាត់ក្តីគេហើយរ៉ាបាយគឺអ្នកដែលជួយបើយើងមានរឿងអីឲ្យរ៉ាបាយអ្នកជួយបញ្យល់ត្រូវធ្វើអ្វីរ៉ាបាយដូច pastor ប៉ុន្តែមានអំណាចច្រើនជាង pastor គឺរ៉ាបាយអាចកាត់ក្តីណារៀបការគេក៏បានសិក្សារ៉ាបាយថាពួកនេះចង់ធ្វើរ៉ាបាយខ្លះខ្លះបានលុយខ្លះខ្លះអត់បានលុយហថាមិនព្រះគ្រីស្ទចង់ឲ្យអ្នកនឹងរៀនឲ្យដឹងពីបញ្យលថាដើរតាមផ្លូវព្រះគឺពិបាកអត់មានស្រួលថាមិនអត់មានខ្នៃខ្ញុំសូមតោះខ្ញុំភ្លេចនិយាយកន្លែងនេះមកពាក្យតបឥឡូវនេះអ្នកទី2ដែលថាសូមឲ្យខ្ញុំទៅកាត់ខ្មោចអពុកខ្ញុំសិនដល់អស់ពេលហើយពិបាកទៅអត់ទៅក្រោយសំតខ្ញុំបរិញ្ញតិចមែនតែបាទរៀនអូខេបើហាត់បើហាត់បន្តទៅទឹកក្រោយបានមកកើតអូខេឥឡូវនេះសូមអ្នកទាំងអស់គ្នាអធិដ្ឋានពីវគ្គនឹងហើយមើលបើធ្វើឲ្យចិត្តយើងចង់ដឹងថែមមកទឹកក្រោយអូខេរៀនទីមក